Dùng từ lưu ca sướp ổng kết rồi bỏ ảm rách nẹ nông biếc krom prak xa xoắn tế sọc ảm rách lục John Kirby. Bà này dì nâng ngày ổng kia thả rù xì gom bông tài bình nâng mươi phản ca lùm ớt đâm bây bình chô đâm bọn chì chân rồi bỏ ủy kren đà gom bông thất krom ca krup krong đài rù xì. Đâm bọn đài thất nâng nông phản ca đạp bình chô chì ốp bạc xâm bốn miên châm nôn buôn cư khờ sân, Saporizhia, Donetsk nâng Luhansk nâng top cho bà tế rù xì chì mùi ốp bạc thuyết Crimea đã tì krong Moscow bàn càng cặp nâng bình chô chì ốp bạc xâm bốn nâng nông chân nam bì bọn đạp buôn. Trong trăm năm đồng bọn tiếng bốn này, Russia bàn cắn cặp hị trả nửa khờ sân, nâng xe bò rì xe giá đã thất nửa phía kháng tự bụng Ukraine tăng bị bạc trả bảo dụ đồng bốn, nửa tháng ngày tìm mà phải buôn khai công phẻ. Trong nay ai đồng bọn lục hán đã thất nửa phía kháng cặp bảo tế Ukraine, Russia bàn nâng công phung tại bụng rừng ca cực cồng, khả nạ đồn nét đã thất nửa phía kháng cặp đã nụ cư công phung thất nửa cọng ca cắn cặp bảo bảo Russia bẻ cân đàl hơi. Mình trái ủy kran bàn bởi miền ở địa bìl chỉ chẳng khai một hai thà rạch thà phí bàl sẵn mòl rồi bỏ rù xì nở khờ sân, công phung chanh lý khách lòng đàn rù xì, tâm rơ ai bà chì chôn bà rụp rù xì, hai ách mình là tập hiếp rịp chọn phán cá, thơ vơ bà chìa mà tệ đâm bầy xoay nhỏ ca gồm trô nở khổng ca chô rùm chì mùi rù xì. Bà tam lục John Kirby bàn dì thà đâm bòn đài rù xì cùng đã bình chôl chì ở bạc xung bòn mình thaym tiết nốt, ai thư bà chìa mà tệ khlánh khlái chạp bóng phót nơi khai cả nhà kháng mục. Tân tâm khi nên nụ lục ở bàn xôn giá tha àm rịch nâng xâm phô nâng mất nâng trời tọp đòi cả đạ tuần cảm tăng răng lưu Rússi. Chẳng nà Rússi cầm bông bà chô mục tân nâng cả vị bỏ vinh bì còn tọp Ukraine khờ sân nâng còn lại anh xin tiết phong đài. Lục khờ bì bàn dì thà xì tạ vi miến nâng bà ca kênh chọp xa bì vụt mùi thầm mây xâm rạp ủy kra nơi trong sạp ra ní, nơi khu nông rùm miên tiền bà bọn rộng kết của bùa chả lạc tùm nợp hai mắt. Đại án ủy nhát ở ủy kra nơi bà hạ cụ đào rộ bò rù xì chẳng ngay hút bì xa mò rộp phùm chù mục. Xôm rùm lật thà kà lpì chân nằm bì bọn đập bốn, rù xì thơ lọ bàn đạp bình chôl chì ốp bạc xung bọn ốp bạc thuyết Crimea rộ bò ủy kra nơi bàn đòi chục chây mà đòn rụi mọng hời. Rù xì bàn cắt dục đầm bọn Crimea đã thơ lọp thật kram kà căn cắp rộ bọc luôn. Ở dịa bêl chất bì rồi chân nằm nờ bêl đại sản kà nơi ủy kra nơi nốt, thơ lẹ khăn ông phiếp chở bục chở bó tam rù dịa kà bà bao đòi ปูตินท้ามารุสซีมันทเวอร์สกรีมในออยกรานเต้ก่อนนาโต้หนึ่งบังกอสกรีมจมวยในรัสเซียได้แม้ดักน้อมกับปูอิรังลูกอายาตอลละอาลีคามินัยบาดประกาศกาปิดให้อังกฤษท้าประสันบาประเทศเนเธอร์แลนด์รัสเซียลุกเวลาในมีปูตินมันบ้านจับดามสังเครมในออยกรานุเต้นุสัมปันอเมริกนาโต้เน่งจับดามสังเครมจมวยรัสเซียเลือดดับบอนครีเมียได้ติดกรงกิ้วอาอังท้าจิตตะได้ระบักลวนในบยงตามการเชิงสายดอยซาปอร์เมียนออยจาซระในไงติ ทลายแต่การลงปูตินในติกรองเตหรังโลกท้ามีไนบันทลายท้าสกรีมคือเชียปัญหาดอหังซาหนึ่งปิดบ้าไฮซาเทรนารอดอิสลามมันสบายเจ็ดนุเตได้จนสิเวิลชัวเปปอนในขนมเรืองนี้ปันตายจมปูอิกรานประสบบารุสีมันตะตัวยกกลุ่มนัดโดยประดามนุเตโนเพกีมาคางเตียนหนึ่งโดยประดามบังกอสกรีมโลกบันเยธาโลกคางเล็กประชังหนึ่งรัสเซียดังม้วนหนึ่งไอกรีดได้บันทายท่านาโต ที่อังกฤษได้กรุณาได้มันเมื่อเคยปรุงได้ในขนมกลโยบายปุ่งริกล้วนระบักล้วนเมดักนอมอิรังบันบันทายท้าประสันบาโปเกมันไตรบันเกบันชกในออยกรานุเต้โปเกนังจับดำดำนาการสังเกตได้ในเปกร้อยกราบและในปัญหาครีเมียจมวกนี้ลบปุ่นไตรบันเกดอสร้างสัปดาห์ท้าบันหายกะบัดบังชีวิตจนสิวเวลในขนมสังเกตท้าจีสอกในตะกำดถมปันใต้กึบันสัปดาห์บนโต๊ะลกขังและจมปัวกะบังก้ออันเมียนประตะ
រុស្ស៊ីគឺជាមេគម្រាមកំហែងដ៏ធំបំផុតរបស់អង់គ្លេសហាក់បីដូចជាបានធ្លាក់ចុះដែលលោកអ៊ីហ្គ័រសឺខ្វាទីប្រឹក្សារបស់លោកសេលែនស្គីបានប្រាប់កាសែតហ្វាញ់ដឺខលថាមស៍ការពីខែមុនថាទីក្រុងគីវនិងមិនបន្តការចូលរួមជាសមាជិកទៀតនោះទេ។ទោះបីជាយ៉ាងណាក៏ដោយមហិច្ឆតារបស់ខ្លួនក្នុងការដណ្ដើមយកតំបន់គ្រីមៀនៅតែមានជាងនេះទៅទៀតលោកសេលែនស្គីបានប្រកាសការពីខែមុនថាលោកមានបំណងរំដោះនៃតំបន់គ្រីមៀហើយអ
ដែលបានបង្កឲ្យមានប្រតិកម្មខ្លាំងក្លាជាមួយនឹងការបង្កឲ្យមានប្រតិកម្មខ្លាំងក្លាជាមួយនឹងការដាក់ទណ្ឌកម្មបន្ថែមទៀតនៅក្នុងការដាក់ទណ្ឌកម្មបន្ថែមទៅលើរុស្ស៊ី តាមអាញាធិបតេយ្យបានរាយការណ៍នៅថ្ងៃអង្គារទី15ខែកក្កដាថាកងកម្លាំងយោធារុស្ស៊ីបានបន្តទម្លាក់គ្រាប់បែកលើទីក្រុងនានានៅទូទាំងប្រទេសអ៊ុយក្រែនក្នុងនោះនៅក្នុងទីក្រុងស៊ូមីនៅភូមិខាងជើងអ៊ុយក្រែនក៏បានរងការបំផ្ទុះយ៉ាងខ្លាំងក្លាខណៈទីក្រុងមៃកូឡេវរងការវាយប្រហារដោយគ្រាប់បែកចង្កោមនិងការវាយប្រហារដោយមីស៊ីលនៅទីក្រុងអូដេសាភូមិខាងត្បូងការសម្រុកវាយប្រហារបានសាយពាសពេញតំបន់នានារបស់អ៊ុយក្រែនប
ដែលបានបញ្ជាក់ថាលោកបានចូលរួមក្នុងដីការលុកលុយនៅថ្ងៃទី24ខែកុម្ភៈហើយបានជំរុញឲ្យរុស្ស៊ីងាកទៅរកយុទ្ធនាការនៃការទម្លាក់គ្រាប់បែកបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាការបង្រីកការគ្រប់គ្រងរបស់ខ្លួនទៅលើភៀកខាងត្បូងនិងភៀកខាងកើតរបស់អ៊ុយក្រែនវិញ អ្នកនាំពាក្យរបស់រដ្ឋបាលក្នុងតំបន់លោកអូលេកស៊ីម៉ាត់ស៊ូលេវិចបាននិយាយថានៅក្នុងទីក្រុងអូដេសាការវាយប្រហារដោយមីស៊ីលរបស់រុស្ស៊ីបានធ្វើឲ្យមនុស្សយ៉ាងហោចណាស់ចំនួន4នាក់បានរងរបួសនិងឆេះផ្ទះរបស់ប្រជាពលរដ្ឋនៅក្នុងទីក្រុងនេះដោយផ្ទះខ្លះត្រូវបានឆេះទាំងស្រុងហើយខ្លះទៀតកំពុងឆេះជាបន្តបន្ទាប់ ដោយឡែកអភិបាលក្រុងអ៊ុយក្រែនលោកអូលេកសាន់ត្រូសេនកាវិចបាននិយាយនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមមួយថាកងកម្លាំងរុស្ស៊ីបានកំណត់គោលដៅទៅលើទីក្រុងម៉ៃកូលេវដោយគ្រាប់បែកចង្កោមកាលពីថ្ងៃច័ន្ទនិងធ្វើឲ្យមនុស្សយ៉ាងហោចណាស់ចំនួន2នាក់រងរបួសនិងបង្កការខូចខាតដល់លំនៅឋានប្រជាពលរដ្ឋរីឯប្រធានរដ្ឋបាលយោធាប្រចាំតំបន់ស៊ូមីវិញបាននិយាយថាគ្រាប់មីនជាង150ត្រូវបានបំផ្ទុះនៅលើតំបន់ ស៊ូមីទាំងមូលតែម្ដងខណៈសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនបាននឹងកំពុងបន្តអស់រយៈពេលជាង140សប្ដាហ៍រុស្ស៊ីបានផ្ដោតការវាយប្រហារផ្នែកយោធាអ៊ុយក្រែនក្នុងនោះទីក្រុងមូស្គូបានវាយប្រហារប៉ុស្តិ៍បញ្ជាការអ៊ុយក្រែនចំនួន14ដោយប្រើកាំភ្លើងធំនិងការវាយប្រហារដោយមីស៊ីលទៅលើទីស្នាក់ការបញ្ជាការអ៊ុយក្រែនរួមមានកងពលតូចយន្តទី23កងពលតូចថ្មើរជើងលេខ60និងកងវរៈសេនាតូចទី15នៃកង ពលតូចថ្មើរជើងលេខ53ជាមួយគ្នាយោធារបស់ទីក្រុងមូស្គូក៏បានបើកការវាយប្រហារលើឃ្លាំងចំនួន3ដែលបានរក្សាទុកអាវុធមីស៊ីលនិងកាំភ្លើងធំផងដែរលើពីនេះទៅទៀតកងកម្លាំងរុស្ស៊ីបានបំផ្លាញឃ្លាំងសាំងចំនួន1នៅក្នុងតំបន់សាប៉ូរីសាជាមួយគ្នានេះរុស្ស៊ីបានអះអាងថាអ៊ុយក្រែនបានខូចខាតយន្តហោះចំនួន252គ្រឿង ឧទ្ធម្ភាគចៈចំនួន164គ្រឿងរថភៀដដៃគ្មានមនុស្សបើកចំនួន1565គ្រឿងប្រព័ន្ធមីស៊ីលប្រឆាំងយន្តហោះចំនួន365គ្រឿងរថក្រោះ4099គ្រឿងនិងរថភៀដដៃប្រយុទ្ធផ្សេងទៀតលើពីនេះក្រសួងការពារជាតិរុស្ស៊ីបានរាយការណ៍ថាកងកម្លាំងអ៊ុយក្រែនបានប្រឈមមុខនឹងការបាត់បង់ប្រព័ន្ធរ៉ុកកែត ចំនួន759គ្រឿងកាំភ្លើងធំចំនួន3,157គ្រឿងព្រមទាំងរថយន្តយោធាពិសេសចំនួន4,392គ្រឿងផងដែរ ប្រធានគោលនយោបាយការបរទេសរបស់សហភាពអឺរ៉ុបលោកជូសេប បូរ៉ែលបានថ្លែងថារដ្ឋមន្ត្រីនៃប្រទេសសមាជិកសហភាពអឺរ៉ុបទាំងអស់បានព្រមព្រៀងគ្នាជាឯកច្ឆន្ទលើតម្រូវការដើម្បីបន្តឈរយ៉ាងរឹងមាំជាមួយអ៊ុយក្រែន រដ្ឋមន្ត្រីការបរទេសនៃរដ្ឋជាសមាជិកសហភាពអឺរ៉ុបហៅកថា EU កាលពីថ្ងៃច័ន្ទទី18ខែកក្កដាបានយល់ព្រមផ្តល់ជំនួយដល់អ៊ុយក្រែនបន្ថែមចំនួន5,700,000ដុល្លារអាមេរិកដែលជាជំនួយយោធារបស់សហភាពអឺរ៉ុប វិភាគទានដែលជាជំនួយយោធាសរុបដែលប្លុកនេះផ្តល់ឲ្យអ៊ុយក្រែនបានកើនទៅដល់ចំនួន2,55ពាន់លានដុល្លារអាមេរិក លោកជូសេប បូរ៉ែលបានប្រាប់សន្និសីទសារព័ត៌មានបន្ទាប់ពីកិច្ចប្រជុំក្រុមប្រឹក្សាកិច្ចការបរទេសថារដ្ឋមន្ត្រីក៏បានយល់ព្រមលើការរឹតបន្តឹងទណ្ឌកម្មលើប្រទេសរុស្ស៊ីផងដែរលោកបានបញ្ជាក់ថារដ្ឋមន្ត្រីទាំងនោះក៏បានពិភាក្សាអំពីសំណើចុងក្រោយរបស់គណៈកម្មការអឺរ៉ុបស្ដីពីការហាមឃាត់ការនាំចូលមាសរបស់រុស្ស៊ីនិងការកែសម្រួលទៅលើការបន្ថែមទណ្ឌកម្ម លោកបានបន្តថាឯកអគ្គរដ្ឋទូតរបស់រដ្ឋជាសមាជិកនឹងពិភាក្សាអំពីវិធានការទាំងនេះនៅក្នុងសប្តាហ៍នេះលោកបូរ៉ែលបានជំរុញសហភាពអឺរ៉ុបកុំឲ្យមានការរុញរាទៅលើការដាក់ទណ្ឌកម្មប្រឆាំងនឹងរុស្ស៊ីបន្ទាប់ពីមេដឹកនាំហុងគ្រីលោក Viktor Orbán បាននិយាយថាការដាក់ទណ្ឌកម្មនឹងធ្វើឲ្យប៉ះពាល់ទៅដល់អឺរ៉ុបច្រើនជាងរុស្ស៊ី
ចំណែករដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកឌីមីត្រូគូលេបាបានព្រមានប្រឆាំងនឹងការថតដើរថយក្រោយនិងអោនក្បាលចំពោះការទាមទាររបស់លោកវ្លាឌីមៀពូទីនប្រធានាធិបតីរុស្ស៊ីលោកពូទីនបានប្រាជ្ញាថានឹងយកឈ្នះទៅលើបញ្ហាដែលបណ្ដាលមកពីការដាក់ទណ្ឌកម្មលោកបានប្រាប់កិច្ចប្រជុំមួយថានេះគឺជាបញ្ហាប្រឈមដ៏ធំមួយសម្រាប់ប្រទេសរបស់យើងហើយដោយដឹងពីបញ្ហាដ៏ច្រើននៃការលំបាកដែលយើងកំពុងជួបប្រទះយើងនឹងស្វែងរ
ប្រទេសរុស្ស៊ីបានរងការវាយប្រហារដោយការដាក់ទណ្ឌកម្មពីលោកខាងលិចនិងមិនធ្វើឱ្យប៉ះពាល់ទៅដល់ការអភិវឌ្ឍរបស់រុស្ស៊ីនោះឡើយចាប់តាំងពីការបញ្ជូនកងទ័ពចូលទៅក្នុងប្រទេសអ៊ុយក្រែនកាលពីថ្ងៃទី21ខែកុម្ភៈឆ្នាំ2021ប្រទេសរុស្ស៊ីបានរងការវាយប្រហារដោយការដាក់ទណ្ឌកម្មពីលោកខាងលិចជាបន្តបន្ទាប់នៅក្នុងគោលបំណងកាត់ផ្តាច់រុស្ស៊ីចេញពីសេដ្ឋកិច្ចពិភពលោកទណ្ឌកម្មទាំងនោះក៏មាន